និយាយរឿងអស់ស្នោចមួយពេលទៅម៉ាសានៅផ្ទះលេខ3ពេលហ្នឹងចូលម៉ាសាបន្ទប់ខ្ញុំស្រីស្រីពីរនាក់អីស្រាប់តែប្រុសប្រុសមកចូលម៉ាសាពីក្រមកដូរកៅអៅគិតថាអញ្ចេះពេលម៉ាសាជួបស្រីស្រីតែដល់ពេលមកឃើញប្រុសប្រុសក៏គិតថាអូប្រហែលជាគ្នាខ្ញុំប្រុសប្រុស4 5នាក់ទៀតហ្នឹងគាត់ជួបអ្នកម៉ាសាប្រុសប្រុសដូចគ្នាស្រាប់ដល់ពេលបងស្រីគាត់ដេកចិត្តខ្ញុំហ្នឹងគាត់ទៅបន្ទប់ទឹកហើយគាត់នេះគាត់មកវិញគាត់ប្រាប់ថាចេះអេអត់ទេណាបន្ទប់គេស្រីស្រីហើយខ្ញុំឡើងភ្ញាក់ព្រឺចុំអាហ្នឹងអញ្ចឹងមែនបងប្អូនខ្ញុំខ្ញុំលើកទី1នេះហេតុអីបានជាពេលដែលភ្ញៀវស្រីជួបអ្នកម៉ាសាប្រុសតែភ្ញៀវប្រុសជួបអ្នកម៉ាសាស្រីវាទៅចេះវិញណានិយាយទៅវាប្លែកម្យ៉ាងសម្រាប់យើងអ្នក tourist ណាហើយអាពេលម៉ាសាហ្នឹងអូយខាងប្រុសគេកែបដ ாய் ហើយដឹងខ្ញុំគិតមកខ្ញុំថាអូយបើប្តីអញបានបានចេះបិទតសក់ចេះជូតមុខបានតែប៉ុណ្ណេះមិនបាច់ទេទៅមើលទៅវិញទៅបរៀនប្តីឲ្យចេះសិនគិតក្នុងចិត្តអញ្ចឹងមែនណាប៉ុន្តែនិយាយឲ្យស្មោះត្រង់ពេលហ្នឹងអត់ដឹងទេអត់ដឹងថាយើងចូលមកជួបប្រុសហើយខាងប្រុសគេចូលមកជួបស្រីទេនេះអ្នកនរគ្នាមើលមើលអូយ the way គេជូតមុខឲ្យយើងណាខ្ញុំមិនដឹងចង់និយាយមិនទេអ្នកនរគ្នាមើលខ្លួនឯងអញពេលហ្នឹងដល់ពេលម៉ាសាឲ្យខឹងប្តីប្រយខឹងហ្មង។